ឆ្នាំលកាឥឡូវចិត្តឈួតនេះម្នាក់ម្នាក់សល់តែកម្លាំងចិត្តទេបាទអ្នកដែលកើតឆ្នាំលកាឥឡូវនឹងចិត្តឈួតដែរម្នាក់ម្នាក់សល់តែកម្លាំងចិត្តទេបើអស់កម្លាំងចិត្តមួយទៀតអានឹងប្រហែលជាអាចរត់ចោលស្រុកឬមួយក៏ទៅស្ពានជ្រោយចង្វាហេតុអីដោយសារអ្នកដែលកើតឆ្នាំលការាល់ថ្ងៃនេះបងប្អូនកូនក្មួយបរាជ័យគ្រប់រឿងបរាជ័យគ្រប់រឿងណែបរាជ័យគ្រប់រឿង រឿងអ្វីក៏ដោយអ្នកដែលកើតឆ្នាំលកាគឺខុយអស់អាលីងបាទបរាជ័យអស់ហើយអញ្ចឹងមានន័យថាវាអត់ជោគជ័យក្តីសង្ឃឹមក្តីរំពឹងដែលជាក្តីបំណងដែលជាអ្វីដែលយើងគិតណាគឺរលាយអស់អាលីងអស់ហើយបាទអស់ហើយខ្សែធនអស់ហើយកាលពីមុនល្អឥឡូវវាអាក្រក់ប្តីល្អវាទៅជាអាក្រក់អ្នកដែលនៅជុំវិញខ្លួនល្អវាទៅជាអាក្រក់ អានឹងឯងដែលអ្នកកើតឆ្នាំរកាកំពុងតែជួបប៉ុន្តែត្រូវចងចាំថាអ្នកដែលកើតឆ្នាំរកាកំពុងតែជួបនឹងណាហើយវាត្រូវបានរលាយសាបសូន្យនៅអ្វីដែលយើងរំពឹងនឹងណាបងប្អូនវាមិនមែនអាលាយឥឡូវទេវាអាលាយយូរហើយព្រោះអ្វីដែលជាអ្នកអ្វីដែលរំពឹងអ្នកដែលជុំវិញខ្លួនដែលយើងដែលយើងរំពឹងថាល្អប្តីដែលយើងរំពឹងថាល្អបងប្អូនដែលយើងរំពឹងថាល្អដៃគូជីវិតដែលយើងពឹងថាល្អពួកនោះសិតតែបោកយើងទេវាគ្មានមកល្អអីដាក់យើងទេពេលយើងមានពេលយើងបានវាមកវាមកសំដែងថាល្អយើងនៅប្រយោជន៍ឲ្យគេយើងគេសំដែងថាយើងល្អប៉ុន្តែដល់ពេលដែលយើងអស់ផលប្រយោជន៍ឲ្យគេគឺគេទាត់ក្បាលយើងចោលអញ្ចឹងវាជារឿងធម្មតាទេសម្រាប់អ្នកកើតឆ្នាំលកានោះពួកមកជីវិតធ្វើបុណ្យដែលបានបុណ្យទេអត់ទេពាក្យខ្មែរគេថាមានទៅមានមកប៉ុន្តែអ្នកកើតឆ្នាំលកាដែលមានមកអត់គឺមានទៅទៅទេជួយគេរហូតដល់ពេលចុងក្រោយគេក្បត់នឹងស្រស់ស្រស់តែម្ដងអ្នកដែលកើតឆ្នាំលកាមកជីវិតគេថាអូឯងរឹងមាំណាស់ឯងប្រកែណាស់អឺរឹងមាំមែនប្រកែមែនហេតុអីបានរឹងមាំមែនប្រកែមែនបើមិនរឹងមាំបើមិនប្រកែវាមិនងាប់ព្រោះគេទុកចោលរហូតហ្នឹងដែលមានម៉ែឪណាមកថ្នាក់ថ្នមគេដែលមានអ្នកណាមកយកចិត្តទុកដាក់គេដែលមានអ្នកណាមកចែកទ្រព្យសម្បត្តិគេអត់មានទេគឺប្រឹងដោយខ្លួនឯងវាអត់ដែលមានអ្នកយល់ចិត្តណាអ្នកដែលកើតឆ្នាំលកាគឺអត់មានភាពកក់ក្ដៅទេមិនដែលមានការថ្នាក់ថ្នមមិនដែលមានការស្រឡាញ់មិនដែលមានការនិយាយផ្អែមល្ហែមមិនដែលមានការនិយាយលួងលោមផ្លូវចិត្តនឹងឲ្យវាល្អអត់មានទេចិត្តខ្វះភាពកក់ក្ដៅខ្វះការយកចិត្តទុកដាក់ខ្វះការស្រឡាញ់ខ្វះការថ្នាក់ថ្នមអត់មានទេអត់មានសោះត្មងណាអញ្ចឹងបានអ្នកកើតឆ្នាំលកាវាចេះតែចាញ់បោកគេដោយសារអីដោយសារយើងមិនដែលមានភាពកក់ក្ដៅផងយើងមិនដែលមានអ្នកស្រឡាញ់ស្មោះផងយើងមិនដែលមានអ្នកលើកទឹកចិត្តផងយើងមិនដែលមានអ្នកមកគិតពីយើងផងដល់អញ្ចឹងយើងខ្វះយើងអត់ដែលបានណាអញ្ចឹងយើងឯកោណាស់ជីវិតនឹងអ្វីដែលឃើញរឹងមាំនឹងគឺសំដែងទេសំដែងឲ្យរឹងមាំសំដែងឲ្យល្អប៉ុន្តែបើតាមធាតុពិតទៅសួរថាតើតើយើងរឹងមាំដោយអ្វីដែលលោកអ្នកបានឃើញទេអត់ទេអត់ដូចទេបាទសំដែងទាំងអស់ព្រោះបើមិនសំដែងបើមិនរឹងមាំបើមិនកុហកខ្លួនឯងថាអញរឹងមាំគឺវាអត់រស់ដល់ថ្ងៃនេះទេព្រោះយើងអត់មានអ្នកណាមកជួយយើងទេអត់មានអ្នកណាមកឲ្យយើងទេយើងខំប្រឹងគ្រប់បែបយ៉ាងហើយយើងខ្វះសេចក្តីសេចក្តីអឺសេចក្តីស្រឡាញ់ណាអត់មានទេចឹងអ្នកណាក៏ដោយឲ្យតែមកលួងយើងឲ្យតែមកធ្វើស្រឡាញ់យើងឲ្យតែមកនិយាយផ្អែមល្ហែមដាក់យើងផ្ដល់កម្លាំងចិត្តឲ្យយើងគឺយើងទទួលយកគេដៃ10ហេតុអីដោយសារយើងយើងយើងខ្វះខ្វះភាពកក់ក្ដៅខ្វះការស្រឡាញ់ណាចឹងយើងស្មានតែគេជាវីរៈបរោះមួយមកជួយទ្រទ្រង់ជីវិតយើងប៉ុន្តែវាអត់អត់អាលីងត្មងអ្នកដែលកើតឆ្នាំលកាអភ័ព្វស្នេហ៍គ្រប់គ្នាដោយសារយើងវាមើលមនុស្សខុសហេតុអីបានមើលខុសបើយើងអត់ដែលស្គាល់ការស្រឡាញ់ផងហ្នឹងហើយគេយើងស្មានតែស្រឡាញ់នឹងពិតយើងក៏ទទួលយកទៅហើយឥឡូវបាត់បង់គ្រប់យ៉ាងវាមិនមែនជារឿងថ្មោងថ្មីទេបាត់បង់គ្រប់យ៉ាងនឹងណាបាទគឺដោយសារតែយើងមើលមនុស្សខុសអ្នកដែលនៅក្បែរខ្លួនយើងឆ្នាំលកាហ្នឹងសួរថាស្មោះមួយយើងអត់អត់ទេប៉ុន្តែវាសំដែងវាធ្វើល្អណាស់វាធ្វើស្រឡាញ់យើងណាស់ដល់ពេលយើងអស់ប្រយោជន៍វាធាក់ក្បាលយើងចោលទៅទៅចាឥឡូវជិតឈួតដល់ម្នាក់ម្នាក់នេះបាទលុយក៏អត់សង្សារក៏អត់ភាពកក់ក្ដៅក៏អត់ឥឡូវអ្នកកើតឆ្នាំលកាហ្នឹងចឹងបាទចឹងហើយអ្នកដែលកើតឆ្នាំលកាទាំងអស់ខ្ញុំសូមជម្រាបជូនដល់បងប្អូនថានៅក្នុងខែ3នេះគឺជាខែវេទនាបំផុតអ្នកដែលកើតឆ្នាំលកាទាំងផ្លូវចិត្តទាំងផ្លូវកាយដោយសារខែ3ហ្នឹងគឺជាខែថោះបាទក្បួនហុងស៊ុយគេថាខែ3ខែថោះចឹងថោះវាត្រូវពិឃាតជាមួយនឹងរកា ចឹងអ្នកដែលកើតឆ្នាំលកាឆុងឆុងពីរត្រួតនៅក្នុងខែ3ហ្នឹងបាទឆុងពីរត្រួតពីរត្រួតយ៉ាងម៉េចឆុងឆ្នាំមួយតង់ហើយឆុងខែមួយតង់ទៀតឥឡូវចិត្តឈួតដែរអ្នកកើតឆ្នាំលកាហ្នឹងបាទនិយាយពីលៀបនិយាយពីជ័យអត់ដែលមានអាលីងបើសេចក្តីទុកសេចក្តីសោករឿងអាក្រក់រឿងចង្រៃហ្នឹងលកាជួបច្រើនជាងគេបាទចឹងបានថាអ្នកដែលកើតឆ្នាំលកាខ្ញុំណែនាំឲ្យលោកអ្នកដែលកើតឆ្នាំលកាទាំងអស់ហ្នឹងណាទី1ធ្វើចិត្តឲ្យសបាយឲ្យរីករាយកុំគិតរឿងអតីតកាលអតីតកាលចាញ់បោកប្រុសអស់លុយហើយឧទាហរណ៍អតីតកាលចាញ់បោកគេអស់ហើយអតីតកាលធ្លាប់រកលុយបានមួយខែ10000ដុល្លារឥឡូវរកអត់បានកុំពិបាកចិត្តកុំស្ដាយកុំគិតបំភ្លេចចោលរឿងអតីតកាលអញឈប់គិតទី1ទី2កុំគិតអនាគតគិតតែឥឡូវណាបងធ្វើអីឥឡូវពងមើលគ្រូមហាជុំមើលគ្រូមហាជុំណាឥឡូវពងញ៉ាំបាយញ៉ាំបាយកុំគិតរឿងអតីតកាលកុំខ្វល់រឿងអនាគតបានសុខហើយបើឡៃទៅគិតអនាគតគិតអតីតកាលអាចឈួតអ្នកកើតឆ្នាំរកាព្រោះថាជីវិតមួយនេះកំសត់ពេកហើយ30ហើយ40ហើយ50ហើយម្នាក់ម្នាក់ចឹងកុំខ្វល់រឿងអ្នកដទៃទៅគិតរឿងខ្លួនឯងទៅបានប្រហែលស៊ីប៉ុណ្ណឹងឈប់លោភហើយល្អហើយបាទហើយបើចង់ឲ្យល្អចង់ឲ្យសុខសប្បាយអ្នកដែលកើតឆ្នាំលកាទាំងអស់កាត់ឆុងចេញតាមពិតទៅឆ្នាំលកាអត់ត្រូវលំបាកអីបងប្អូននៅក្នុងឆ្នាំ2026នេះលកាឆុងហេងស្ដាប់ឲ្យតន់ណារកាឆុងហេងលកាឆុងហេងហ្នឹងបានន័យថាវាឆុងហើយវាហេងប៉ុន្តែវាអត់មានលុយចូលទេព្រោះវាឆុងហេងចឹងបើចង់ឲ្យមានលុយចូលតតែយកឆុងចេញបានហេងចូលចឹងអ្នកដែលកើតឆ្នាំលកាគឺទៀមទាឲ្យកាត់ឆុងចេញឲ្យបានត្រឹមត្រូវតាមក្បួនតាមខ្នាតហើយបើសិនជាអ្នកកើតឆ្នាំលកាកាត់ឆុងចេញត្រឹមត្រូវតាមក្បួនតាមខ្នាតនោះអ្នកដែលកើតឆ្នាំលកានឹងហេងនឹងកាក់កបនឹងរីកចម្រើននឹងជោគជ័យចឹងយើងប្រញាប់កាត់ឆុងចេញទៅហើយបើកូនសិស្សខ្ញុំមួយចំនួនធំដែលគាត់បានមកកាត់ឆុងជាមួយខ្ញុំគឺគាត់ហេងខ្លាំងមែនតើចឹងខ្ញុំចង់ឲ្យសារនេះឃើញទៅដល់បងប្អូនសូមបងប្អូនប្រញាប់កាត់ឆុងចេញកាត់ឲ្យត្រឹមត្រូវបាទបងប្អូននៅចិត្តអាចអញ្ជើញមកជួបលោកគ្រូមហាជុំខ្ញុំកាត់ឆុងជូនដោយផ្ទាល់បងប្អូននៅឆ្ងាយមិនបានអញ្ជើញមកផ្ទាល់ទេអាចទំនាក់ទំនងយកប្រដាប់ប្រដាកាត់ឆុងពីខ្ញុំយកទៅកាត់ឆុងដោយខ្លួនឯងបានបងប្អូនកូនក្មួយទាំងអស់ជាទីស្រឡាញ់បងប្អូនដែលបានឃើញនៅវីដេអូនេះសូមបងប្អូន comment នៅលេខ218លេខ218គឺជាលេខនាំលៀបនាំសំណាងសម្រាប់បងប្អូនកូនក្មួយទាំងអស់បាទ comment 218 share វីដេអូលោកគ្រូមហាជុំដាក់លេខ215 3បាទបងប្អូនកូនក្មួយចង់ឲ្យមានលៀបចង់ឲ្យហេងចង់ឲ្យកាក់កបចង់ឲ្យរីកចម្រើនបងប្អូនអ្នកកើតឆ្នាំលកាគួរតែជាវនៅខ្សែកបន្តោងពពែនេះយកទៅពាក់បាទព្រោះសត្វពពែគឺជាសត្វនាំលៀបនាំសំណាងខ្លាំងបំផុតដែលអាចជួយ support នៅរាសីអ្នកដែលកើតឆ្នាំលកាហ្នឹងពីអាក្រក់ឲ្យមកល្អពីល្អឲ្យកាន់តែល្អខ្លាំងអញ្ចឹងបងប្អូនអ្នកដែលកើតឆ្នាំលកាជាវខ្សែកបន្តោងរូបពពែនេះយកទៅពាក់ដើម្បីលើករាសីដើម្បីនាំលៀបដើម្បីនាំសំណាងដើម្បីហេងអញ្ចឹងជាខ្សែកបន្តោងពពែនេះយកទៅពាក់ពាក់ឲ្យហេងពាក់ឲ្យកាក់កពាក់ឲ្យលើករាសីពាក់ឲ្យនាំលៀបនាំសំណាងពាក់ឲ្យចិត្តតិចណាអ្នកដែលកើតឆ្នាំលកាមួយរយៈនេះដេកអត់លក់ទេគិតច្រើនខ្វល់ខ្វាយចិត្តក្តៅអញ្ចឹងបើបាននៅខ្សែកនេះយកទៅពាក់ប្រកាសជាមានលៀបប្រកាសជាហេងប្រកាសជាកាក់កបបងប្អូនចង់បានអាច chat ចូល page ជាវបានឬមួយទំនាក់ទំនងតាមលេខ Telegram 099 40កុដ8637 070 29 29 38ណាជាវខ្សែកពពែយកទៅពាក់នឹងហេងនឹងកាក់កបនឹងរីកចម្រើនមកវិញអញ្ចឹងអ្នកដែលកើតឆ្នាំរកា comment លេខសំណាងលេខ218 share វីដេអូលោកគ្រូមហាជុំដាក់លេខ218បងប្អូនគុលក្មួយណាបាទចឹងសូមជូនពរឲ្យអ្នកដែលកើតឆ្នាំលកាលើលើលោកនេះហេងទាំងអស់គ្នាកាក់កបទាំងអស់គ្នាជោគជ័យទាំងអស់គ្នារីកចម្រើនទាំងអស់គ្នាដោយក្តីស្រឡាញ់ពីលោកគ្រូមហាជុំ។